នេះគឺជារឿងមួយដែលគួរឲ្យភ្ញាក់ផ្អើលមែនទែននៅពេលដែលយើងបានឃើញព័ត៌មានមួយដែលបាននិយាយថាចង់ដកឲ្យហើយទៅដល់ចាប់ពីថ្ងៃស្អែកនេះទៅគឺ Binance ប្រកាសឈប់ឲ្យដកប្រាក់ដុល្លារហើយចាំថ្ងៃនេះខ្ញុំនាំអ្នកនាំមកធ្វើការស្វែងយល់ជាមួយនឹងព័ត៌មានមួយនេះទាំងអស់គ្នាប្រហែលជាថ្ងៃមួយខ្ញុំគិតថាបងប្អូនប្រហែលជាអាចនឹងយល់ច្រឡំជាមួយនឹងព័ត៌មានមួយនេះបែប Binance បានធ្វើការអនុញ្ញាតនៅលើ Twitter របស់ខ្លួននិង website របស់ខ្លួនអញ្ចឹងណាយ៉ាដោយសារតែការប្រកាសរបស់ Binance បែបនេះដែលខ្ញុំបានដាក់នៅខាងលើវីដេអូនេះដែល Binance បានធ្វើការប្រកាសចាប់ពីថ្ងៃទី8ខែកុម្ភៈឆ្នាំ2023នឹងតទៅ Binance នឹងធ្វើការបិទរាល់ការផ្ទេរប្រាក់ជាផ្លូវការជាមួយនឹងធនាគារនៅក្នុងរយៈពេលខ្លីប៉ុន្តែសម្រាប់តែប្រាក់ដុល្លារតែប៉ុណ្ណោះហើយចំពោះបញ្ហានេះគេក៏បានប្រាប់ដែរដោយសារតែបញ្ហាមួយនេះគឺវាមានផលប៉ះពាល់បន្តិចបន្តួចតែប៉ុណ្ណោះហើយគេនឹងព្យាយាមធ្វើយ៉ាងម៉េចឲ្យសេវាកម្មនោះត្រឡប់មកវិញដូចដើមនៅក្នុងពេលឆាប់ឆាប់ខាងមុខនោះវាអាចដោយសារតែបញ្ហា system មានបញ្ហាមានអីចឹងណាអ្នកនរនេះក្រៅពីនោះសម្រាប់មុខងារ crypto ផ្សេងផ្សេងគឺអត់មានផលប៉ះពាល់សូម្បីតែបន្តិចអញ្ចឹងតាមរយៈព័ត៌មានដែលបានធ្វើការ announcement មួយរបស់ Binance នេះខ្ញុំបាននិយាយបានថាវាអត់មានផលប៉ះពាល់នៅក្នុងការដាក់ឬមកដកប្រាក់ crypto របស់អ្នកនរនេះពី Binance នេះយ៉ាពី Binance គ្រាន់តែជាឆៃមួយតែប៉ុណ្ណោះហើយខ្ញុំតែងតែផ្ដោតទៅមុខចិត្តទៅលើ ZZ ដែលស្គាល់គាត់ថាគាត់ឈានតែគេអញ្ចឹងគឺគាត់មានរឿងរ៉ាវក្តីច្រើនមែនទែនដែលគេចង់ធ្វើស៊ីគាត់ហើយគាត់នៅតែអាចជំនះបានដោយសារឯងដោយសារតែគាត់ហ៊ានជាមនុស្សស្មោះធម៌អឺហេតុអីបានជាខ្ញុំនិយាយថាការបិទការផ្ទេរប្រាក់លុយដុល្លាររៀងបីនាន់ជាមួយធនាគារផ្សេងផ្សេងវាអត់មានផលប៉ះពាល់ដល់ user របស់យើងភាគច្រើនដោយសារតែភាគច្រើន user របស់យើងទាំងគេតាមអ្នកក្នុងស្រុកនៅក្រៅស្រុកគឺគាត់ប្រើប្រាស់មុខងារ P2P តាមរយៈការទិញទៅលើលក់កាក់ជាដើមអញ្ចឹងគេប្រើប្រាស់ exchange ជាលក្ខណៈ Binance អញ្ចឹងទៅយើងអាចធ្វើការប្រើប្រាស់ជា currency គេហៅថា USDT យាដែលជាកាក់នៅក្នុងនោះដែលតំណាងជា stablecoin តំណាងឲ្យលុយដុល្លារសម្រាប់ចាយក្នុងពិភព crypto អញ្ចឹងទៅយើងអាចទិញ USDT យើងទិញដូរតាមរ៉ែតាមនោះដូចគ្នាដែលយើងប្រើប្រាស់មុខងារ P2P រវាងមនុស្សនៅមនុស្សចឹងទៅហើយយើងអាចយកវាទៅធ្វើការ convert ឬមួយក៏ធ្វើការ trade ជាកាក់បានដើម្បីធ្វើការ earning ឬមួយក៏ future ឬមួយក៏យើងវិនិយោគផ្សេងៗតាមដែលលទ្ធភាពយើងអាចធ្វើទៅបានចឹងទៅតែពេលយើងចំណាយយើងលក់វាដូរជា USDT ហ្នឹងវិញហើយយើងធ្វើការលក់ USDT ហ្នឹងវិញជាមួយនឹងមុខងារ P2P ហ្នឹងជាទូទៅគឺគេប្រើបាននឹងនេះហើយបើទោះបីជាបាញ់ណានបិទក៏យើងអាចនៅមានឱកាសពីព្រោះយើងនៅតែអាចធ្វើការ transfer កាក់យើងទៅកាន់ wallet ផ្សេងៗបានដោយមិនមានការព្រួយបារម្ភយើងអាចលក់នៅលើ exchange ផ្សេងៗបានពីច្រើនសម្រាប់នៅប្រទេសកម្ពុជាយើងឥឡូវនេះគឺមានអ្នកប្រើប្រាស់បាញ់ណានចាប់ដើមច្រើនមែនទែនហើយ community មួយនេះកំពុងតែរីករាលដាលលូតលាស់ខ្លាំងមែនទែនខ្ញុំគិតថាបើសិនជាអ្នកនរនេះជាអ្នកចំណូលថ្មីជាមួយនឹង cryptocurrency អ្នកនរនេះមើលព័ត៌មានមកបើសិនជាអត់ទាន់ចេះតាមបានព័ត៌មានមកច្បាស់លាស់គឺអ្នកនរនេះអាចនឹងកាមេរ៉ាសាសាដោយសារតែភាគច្រើនគឺព័ត៌មានមាន scam ច្រើននឹង click match ចឹងយើងគួរតែព្យាយាមធ្វើការសិក្សា5ជួយបោះលោះបានឲ្យខ្លួនឯងយើងកុំតាមគេតាមឯងណានរនេះពីព្រោះនៅក្នុងពិភពមួយនេះគឺវាសំខាន់ទៅលើព័ត៌មានដែរចឹងយើងត្រូវប្រយ័ត្នរាល់ព័ត៌មានទាំងអស់ហើយរាល់ការចែករំលែកនេះគឺមានផលប៉ះពាល់ខ្លាំងមែនទែនចឹងយើងប្រយ័ត្នដែរយើងមើលថាព័ត៌មាននោះវាប៉ិតអត់ឬមកវាមិនប៉ាត់ពេលឬមកហ្វាល់ដំណាក់ដើម្បី click back អីចឹងទៅពីព្រោះនៅក្នុងវិស័យមួយនេះគឺខ្ញុំណែនាំឲ្យអ្នកអត់ថាធ្វើការសិក្សាស្វែងយល់បានច្បាស់លាស់យើងមានជំនាញច្បាស់លាស់នៅក្នុងការសាកល្បងជាមួយនឹងវាអញ្ចឹងណាវាភាសាយើងអត់ស្ូវដឹងអីហើយយើងមកធ្វើការស្វែងយល់វាពិបាកតិចបើយើងអត់ដឹងស្វែងយល់យើងគួរព្យាយាមចំណាយពេលស្វែងយល់វាបាក់ច្រត់ so my mang shell អានឹងទៅបានទទួលយកណាតាមរយៈវីដេអូមួយនេះផងដែរអ្នកនរនេះខ្ញុំទទួលបានកាណូពី Binance សម្រាប់អ្នកនរអស់គ្នានៅក្នុងថ្ងៃបុណ្យនៃសេចក្តីស្រឡាញ់ខាងមុខនេះអញ្ចឹងពួកយើងចាប់ពីថ្ងៃមួយនេះរហូតដល់ថ្ងៃទី28ខែកុម្ភៈពួកយើងមាន event មួយសម្រាប់អ្នកនរអស់គ្នាអ្នកដែលអត់ទាន់បានធ្វើការចុះឈ្មោះជាមួយនឹង Binance ឬមកបើកគណនី Binance តាមរយៈ app របស់ Binance បានទេអ្នកនរនេះអាចធ្វើការ register តាមរយៈដំណល link របស់ខ្ញុំនៅខាងក្រោមទៅចាំតតា register តាមរយៈដំណល link របស់ខ្ញុំបានអ្នកអាចទទួលបាន commission វិញខ្ញុំរហូតដល់ទៅ 50% ចឹងនៅពេលដែលអ្នកនរនេះធ្វើការ register តាមរយៈ link របស់ខ្ញុំហើយអ្នកអាចធ្វើការទិញយក app នឹងពី Play Store ឬមកក៏ App Store ហើយធ្វើការ login គណនីរបស់អ្នកនរនេះហើយ verify ជាមួយអត្តញ្ញាណប័ណ្ណរបស់អ្នកនរដែលតម្រូវឲ្យអ្នកមានអាយុចាប់ពី18ឆ្នាំឡើងទៅលើបានអាចធ្វើការបើកគណនីនឹងបានអ្នកគ្រាន់តែធ្វើការ verify ហើយអ្នកនរនឹងទទួលបាន $10នៅក្នុងម្នាក់ដែល
កម្មវិធីមួយនេះគឺខ្ញុំអាចធ្វើការ giveaway ឲ្យថំតែ10អ្នកតែប៉ុណ្ណោះអ្នករបស់គ្នាហើយបើសិនជាអ្នកអត់ចេះចោះឈ្មោះអ្នកអត់ស្វែងយល់ពី Binance ច្រើនទេខ្ញុំណែនាំអ្នកចូលទៅកាន់ channel YouTube របស់ខ្ញុំចូលកន្លែង playlist Binance ទៅគឺខ្ញុំមានវីដេអូតែកតជាមួយនឹង Binance ទាំងអស់និយាយទៅអ្នកអាចធ្វើការមើលបានពីរបៀបទិញលក់កាក់ពីរបៀបនៅក្នុងការយើងអាចធ្វើការស្វែងរកចំណូលតាមរយៈការអនទៅលើកាក់តាមរយៈការដាក់កាក់ទៅលើការឬមួយក៏ប្រើ USDT ដើម្បី slot ball ជាដើមដើម្បីជៀសវាងការខាត់បងអីចឹងណាអ្នកនរនេះឬមកស្វែងយល់ពី shooter យ៉ាងណាខ្ញុំមានច្រើនមែនតើចឹងអ្នកអាចទៅធ្វើការស្វែងយល់ពី channel YouTube របស់ខ្ញុំបានយាហើយសម្រាប់បងប្អូនដែលបានធ្វើការ verify ហើយពេលដែលយើង verify ហើយអ្នកសម្រាប់ចិត្តនៅក្នុងការទិញកាក់មួយណាឬមកក៏យើងត្រៀមដាក់លុយជាមួយនឹងមុខងារ P2P ណាអ្នកដែលយើងទិញពីមនុស្សនឹងមនុស្សអ្នកអាចស្វែងយល់ពីមុខងារមួយនេះតាមរយៈវីដេអូរបស់ខ្ញុំនៅក្នុង YouTube បាននេះគ្នានៅក្នុង playlist Binance នេះគ្នាចាំយើងគ្រាន់តែធ្វើការទិញ USDT ពីនៅក្នុង Binance នោះតាមរយៈមុខងារ P2P ហ្នឹងចាប់ពី20ដុល្លារឡើងទៅខ្ញុំនឹងធ្វើការ giveaway 10ដុល្លារនៅក្នុងម្នាក់ដូចគ្នាអញ្ចឹងអ្នកនរនេះបានដឹងហើយថាBinance គឺជា top exchange មួយដែលអាចនិយាយថាទទួលស្គាល់ថានៅក្នុងជាប់នៅក្នុងចំណោមហាងលេខ1របស់ថ្ងៃនេះនៅលើពិភពលោកអ្នកនរនេះយើងចូលទៅក្នុង market cap ទៅតិចយើងឃើញហើយ top exchangeព្រមមាន Binance ដែលជាប់លេខ1ហើយ Binance គឺផ្ដល់ទំនុកចិត្តខ្ពស់សម្រាប់អ្នកទាំងអស់គ្នាមែនទែនអញ្ចឹងបើយើងទុកចិត្តយើងអាចទិញកាក់នៅក្នុងនោះបានហើយយើង transfer ទៅ hardware wallet មកយើងក៏បានដែរឃើញ load time បើសិនជាបងប្អូនចង់ស្វែងយល់ពីការវិនិយោគទៅលើកាក់យើងអាចទុកអារបស់ទាំងអស់នោះសម្រាប់ថ្ងៃអនាគតរបស់យើងទៅវាអាចថាជាធនសម្បត្តិដែលយើងសល់មកក៏លុយយើងដែលយើងសល់យកដល់យើងយកទៅធ្វើអីបាទយើងយកទៅ proxy យើងយកទៅដាល់លេងវាខាត់ដែរអញ្ចឹងយើងសុខចិត្តយើងអាចសំវិជាលក្ខណៈ crypto ព្រោះវាល្អសម្រាប់យើងដែរយ៉ាយើងអាចធ្វើការសាកល្បងជាមួយនឹង Binance បាទខ្ញុំគិតថា Binance គឺជាជំរើសទីមួយសម្រាប់អ្នកនរនេះដោយសារតែទីមួយគឺវាថ្ងៃគឺមកវា P2P វា support នៅក្នុង local bank របស់យើងវាងាយស្រួលនៅក្នុងការទិញលក់កាក់បានភ្លាមទី2វាគឺជា top 1 exchange in the world ដែរនេះគឺជាចំណុចដែលថាតែពិចារណាបានមុនគេអតិបៃគឺវាគឺជា trust exchange មួយដែលយើងគួរតែហ៊ានទុកចិត្តជាមួយនឹងវាប៉ុន្តែបើអ្នកអត់ចូលទុកចិត្តខ្ញុំ recommend ឲ្យយើងទិញហើយយើង transfer ទៅ hardware wallet ផ្សេងក៏បានដែរប៉ុន្តែខ្ញុំមានយោបល់ខ្លះសម្រាប់អ្នកនរនេះសូមមេត្តាកុំយកថារិកាដែលនរគិតថាវាចាំបាច់មែនតើសម្រាប់អ្នកនរគ្នាទៅធ្វើការវិនិយោគជាមួយនឹង crypto ពីព្រោះការវិនិយោគជាមួយនឹង crypto វាមានហានិភ័យខ្ពស់មែនទែនវាចំណេញក៏បានច្រើនប៉ុន្តែវាខាតបង់ក៏វាអាចនឹងច្រើនដែរវាអាចនឹងទិញទូតាមតម្លៃរបស់កាក់បើសិនជាយើងចេះស្វែងយល់ពីវាអញ្ចឹងណាចេះមិនណោមឲ្យយើងអាចធ្វើការលេងវាជាលក្ខណៈសន្សំតាម step របស់វានីមួយៗអញ្ចឹងឬមកធ្វើការស្វែងយល់វាឲ្យបានច្បាស់សិក្សាស្វែងយល់បានច្បាស់មុននឹងធ្វើការវិនិយោគអញ្ចឹងទៅហើយបើអ្នកចង់ធ្វើការស្វែងយល់ពីបាយតាមបឋមអ្នកអាចធ្វើការ inbox សួរមកកាន់ខ្ញុំបានខ្ញុំចែកបែរញោមបានដោយអត់គិតថ្លៃតែម្ដងយ៉ាខ្ញុំរីករាយនឹងធ្វើការណែនាំរបស់ទៅកាន់អ្នកទាំងអស់នេះផងដែរប៉ុន្តែខ្ញុំមិនមានយោបល់អ្វីបើសិនជាសួរខ្ញុំថាបងខ្ញុំគួរទិញកាក់អីដែលវានឹងឡើងខ្ញុំគួរទិញកាក់អីដែលវានឹងចំណេញអត់មានយោបល់អីអ្នកទាំងអស់គ្នាតែមួយយ៉ាងនេះគឺសន្ទុះនៃការឡើងទៅលើកាក់នៃ Bitcoin ឡើងដល់23000ឯងគ្រាន់បើបន្តិចវិញតិចអីដែលខ្ញុំគិតថាបើអ្នកចង់វាយល់នៅពេលនេះវាខ្ញុំគិតថាវាមិនទាន់លេចណាស់ណាទេប៉ុន្តែគ្រាន់តែថាវាយល់ឡើងវិញតិចចឹងវាបើធ្វើអ្នកអរពិចារណាដែរយើងអាចគួរតែតាមដានទីផ្សារបានច្បាស់មុននឹងយើងចូលនៅក្នុងវិស័យមួយនេះអ្នកអត់ត្រូវតែចាំថារាល់ការចំណេញឬមកខាត់បងរបស់អ្នកនរនេះគឺជាទទួលខុសត្រូវរបស់អ្នកនរគ្នាដែលមិនមែនជាកំហុសរបស់ខ្ញុំឡើយខ្ញុំជា KOL របស់ Binance ខ្ញុំមានសិទ្ធិធ្វើណែនាំពី promotion និងមុខងារដែលប្រើប្រាស់នៅក្នុង Binance Only ខ្ញុំនឹងមិនប៉ះពាល់ទៅរាល់ការសម្បត្តិចិត្តនៅក្នុងការទិញកាក់នេះទិញកាក់ណារបស់អ្នកទាំងអស់គ្នាឡើយ Anyway អរគុណអ្នកនរនេះមែនតើជាជោគជ័យនៅវីដេអូក្រោយទៀត Bye bye